បាទសូមគោរពនិងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនដែលនិយមតាមដានទស្សនានៅ Channel Don Bosco ជាទីមេត្រីសូមមកចុចប៊ូតុង Subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបាននៅហោរាសាស្ត្រប្រចាំថ្ងៃជារៀងរាល់ថ្ងៃសម្រាប់បាត់ថ្ងៃពុធទី21ខែសីហាឆ្នាំ2019នេះផងដែរខ្ញុំបាននឹងធ្វើការបាត់ជម្រាបជូននៅបាត់ឌួងចិត្តរស្មីរបស់ពុកម៉ែបងប្អូនទាំង12ឆ្នាំថាតើនឹងមានឌួងចិត្តរស្មីឡើងខ្ពស់ត្រដែតឬមួយក៏ស្រិតចុះបាទក៏ប៉ុន្តែមុននឹងធ្វើការបកស្រាយនៅហោរាសាស្ត្រខ្ញុំបាទក៏សូមមកធ្វើការបាត់ជម្រាបជូននៅក្បួនទូទាយមួយចំនួនដូចតទៅសម្រាប់បបេវលីដែលពុកម៉ែបងប្អូនត្រូវធ្វើដំណើរនីបាត់ថ្ងៃពុធនេះបាទទៅតាមពេលវេលានោះគឺនៅពេលព្រឹកចាប់ពីម៉ោង 6:00 ដល់ម៉ោង 8:24 នាទីគឺជាពេលវេលាធម្មតារយៈពេលពេញពន្លឺចាប់ពីម៉ោង 8:24 នាទីដល់ម៉ោង 10:48 នាទីគឺជាពេលវេលាសេរីរយៈពេលថ្ងៃត្រង់ចាប់ពីម៉ោង 10:48 នាទីដល់ម៉ោង 1:12 នាទីគឺជាពេលវេលាទុកសោករីឯពេលរសៀលចាប់ពីម៉ោង 1:12 នាទីដល់ម៉ោង 3:36 នាទីគឺជាពេលវេលាលៀបសការៈសម្រាប់ពេលល្ងាចចាប់ពីម៉ោង 3:36 នាទីដល់ម៉ោង 6:00 គឺជាពេលវេលាគ្រោះថ្នាក់អញ្ចឹងហើយសម្រាប់ពុកម៉ែបងប្អូនដែលចង់បាននៅលៀបសការៈទៅតាមក្បួនហុងស៊ុយនាថ្ងៃពុធនេះបាទសូមធ្វើដំណើរនៅចន្លោះពីម៉ោង 1:12 នាទីដល់ម៉ោង 3:36 នាទីនាពេលរសៀលបាទនេះហើយគឺជាពេលវេលាអពេលវេលាទៅតាមក្បួនផងដែរខ្ញុំបាទក៏សូមមកធ្វើការបបោស្រាយនៅបាទហោរាសាស្ត្រប្រចាំថ្ងៃត្រូវនៅថ្ងៃពុធទី21ខែសីហាឆ្នាំ2019នេះផងដែរលោកអ្នកដែលកើតឆ្នាំជូតពងទេវតាប្រតិទឹករាសីបាទសម្រាប់ថ្ងៃនេះឃើញថាស្រុតចុះនៅថ្ងៃនេះទោះធ្វើអ្វីក៏ដោយប្រយ័ត្នទទួលរងការខូចខាតអ្វីមួយរុកនឹកស្មានមិនដល់ក្រៅពីនេះបើមានបើទំនាក់ទំនងការងារឬក៏បើធ្វើអ្វីមួយងាយភ្លៀងភ្លាត់ណាក៏បីប្រយ័ត្នប្រយែងទៅជៀសផុតពីបផលលំបាកទាំងពួងទៅរួចការបើធ្វើដំណើរទីជិតឆ្ងាយចូលប្រយ័ត្នក្រុមមនុស្សបៀតបៀនយាយីដោយប្រការណាមួយរីឯបញ្ហាសេចក្តីស្នេហាប្រុសស្រីមានដំណើរថយក្រោយបើចូលប្រយ័ត្នចំនួនវិវាទឈានដល់ការបែកបាក់អញ្ចឹងនេះគឺជាដួងចិត្តរស្មីរបស់ពុកម៉ែបងប្អូនដែលកើតនៅឆ្នាំជូតខ្ញុំបាទសូមធ្វើការជម្រាបជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងអស់លោកអ្នកដែលកើតឆ្នាំឆ្លូវរាសីបើសម្រាប់ថ្ងៃពុធទី21ខែសីហាឆ្នាំ2019ឆ្នាំឆ្លូវពងបំមនុស្សប្រុសធាតដីរាសីបើសម្រាប់ថ្ងៃនេះឃើញថាល្អជាមជ្ឈមនៅថ្ងៃនេះទួប្រកបកិច្ចការងារអ្វីលោកអ្នកងាយបើឆាប់មានការប៉ះទង្គិចជាមួយនឹងមនុស្សនៅក្បែរខ្លួនណាក៏បីមានការប្រយ័ត្នប្រយែងបន្តិចទៅពុំមានបញ្ហាចម្រងចម្រាស់ណាមួយនាំត្រូវជាក្បាលការរស់នៅក្នុងរង្វង់ក្រុមគ្រួសារលោកអ្នកបើត្រូវចេះអត់ឱនឲ្យគ្នាបើទៅមានភាពសុខដុមនិងប្រកាសមិនសូវហូរធ្លាយចេញក្រៅអ្នកប្រកបរបររកស៊ីជួញដូរក្នុងថ្ងៃនេះដែរការរកផលចំណូលជួបការលំបាកហើយទាល់តែស្វិតស្វៃបន្តិចទៅប្រកាសបើហូរចូលក្រាន់ចិញ្ចឹមគ្រួសាររីឯបញ្ហាសម្ព័ន្ធស្នេហាកំឡោះក្រមុំមានការជឿនលឿនទៅមុខនិងផ្អែមល្ហែមល្អជាប្រពៃអញ្ចឹងនេះគឺជាដូចជាតែរស្មីរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំឆ្លូវ
ខ្ញុំបាទសូមធ្វើការបាទជម្រាបជូននៅឆ្នាំជាបន្តទៅទៀតបាទគឺត្រូវជាមួយនឹងអស់លោកអ្នកដែលកើតឆ្នាំខែឬសីបសម្រាប់ថ្ងៃពុធទី21ខែសីហាឆ្នាំ2019ឆ្នាំខាលពងបយៈស្រីធាតឈើឬសីសម្រាប់ថ្ងៃនេះឃើញថាខ្ពស់ត្រដែតនៅថ្ងៃនេះលោកអ្នកធ្វើអ្វីក៏ដោយតែងតែភ្លឺថ្លានឹងជួបតែក្តីសោមនស្សច្រើនលោកអ្នកសម្រុកការងារបានហើយពីព្រោះថាផលជាផ្លែផ្កាតែងតែហុចមកវិញគួរជាទីកក់ក្តៅផងដែរចំណែកបើជាអ្នកប្រកបរបររកស៊ីជួញដូរតែងតែអាចទាក់ទាញអតិថិជនចាស់ថ្មីឲ្យចូលមកបានគួរជាទីពេញចិត្តនិងពិសេសបើចង់ផ្លាស់ប្ដូរមុខរបរថ្មីផងដែរនោះគឺតែងតែសមដោយប្រកបជានិច្ចការធ្វើដំណើរបាទទីជិតឆ្ងាយជួបភាពសុខដុមទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំមានភាពផ្អែមល្ហែមនិងមានការចម្រើនលូតលាស់ទៅមុខជានិច្ចចឹងនេះគឺជាដួងចិត្តរស័យរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំខាលខ្ញុំបាទសូមបាទធ្វើការបាទជម្រាបជូននៅឆ្នាំជាបន្តទៅទៀតបាទគឺត្រូវជាមួយនឹងអស់លោកអ្នកដែលកើតឆ្នាំបាទថោះវិញម្ដងរាសីបាទសម្រាប់ថ្ងៃពុធទី21ខែសីហាឆ្នាំ2019នេះឆ្នាំថោះពងបាទមនុស្សស្រីទៀតឈើរាសីសម្រាប់ថ្ងៃនេះឃើញថាបាទខ្ពស់ត្រដែតតែម្ដងនៅថ្ងៃនេះប្រផលល្អសម្រាប់បាទលោកអ្នកសម្រាប់ចិត្តការងារឬក៏បណ្ដាក់ទុនរកស៊ីអ្វីមួយពីព្រោះថាផលជាផ្លែផ្កាតែងតែឆ្លើយតបមកវិញគ្រាន់ជាទីពេញចិត្តជានិច្ចបើជាអ្នកប្រកបរបររកស៊ីជួញដូរមានការតែងចូលលក់ចេញគ្រាន់រស់រវើកគួរសមហើយបើចង់ចរចារឿងទំនិញអ្វីមួយផងដែរនោះគឺតែងតែអាចបើសម្រាប់ចប់ចុងចប់ដើមដោយគបបំណងរីឯបញ្ហាគូស្នេហ៍កំឡោះក្រមុំមានការរីលូតលាស់ទៅមុខនឹងបើមានការបើចង់សំគមគ្រួសារផងដែរនោះគឺជាឱកាសល្អប្រពៃបំផុតអញ្ចឹងនេះគឺជាដួងចិត្តរស័យរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំថោះខ្ញុំបាទសូមបាទធ្វើការបើជម្រាបជូននៅឆ្នាំជាបន្តទៅទៀតបាទគឺយើងជាចូលដល់អស់លោកអ្នកដែលកើតឆ្នាំរោងវិញម្ដងបាទរាសីសម្រាប់បាទថ្ងៃពុធទី21ខែសីហាឆ្នាំ2019នេះឆ្នាំរោងពងទេវតាប្រុសធាតមាសរាសីសម្រាប់ថ្ងៃនេះឃើញថាល្អជាមួយជុំនៅថ្ងៃនេះលោកអ្នកអាចទទួលរងនៅភាពក្តៅខ្លះត្រជាក់ខ្លះហើយការបំពេញកិច្ចការងារវ័យមិនសូវជារលូនល្អទេព្រោះមានបញ្ហារកម្មចិត្តខ្លះៗមកយាយីសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរក្នុងថ្ងៃនេះវិញបើលោកអ្នកចង់បោះតុនតូចធំឬក៏ចង់រកស៊ីចូលហ៊ុនជាមួយនឹងអ្នកដទៃត្រូវចេះត្រួតពិនិត្យឲ្យបានគ្រប់ជ្រុងជ្រោយបើពុំនោះទេអាចជួបផលអាក្រក់ណាមួយនៅថ្ងៃខាងមុខជាក់ជាពុំខានសម្ព័ន្ធបស្នេហាកំឡោះក្រមុំមានភាពផុយស្រួយចំនួនវិវាទគួរប្រយ័ត្នប្រយែងពាក្យសម្ដីបន្តិចទៅជាការប្រប័យបំផុតអញ្ចឹងនេះគឺជាដូចតែរស្មីរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំរោងខ្ញុំបាទក៏សូមមកធ្វើការជម្រាបជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងលោកអ្នកដែលកើតឆ្នាំម្សាញវិញម្ដងរស្មីសម្រាប់ថ្ងៃពុធទី21ខែសីហាឆ្នាំ2019ឆ្នាំម្សាញពងមនុស្សប្រុសទៀតផ្លូវរស័យសម្រាប់ថ្ងៃនេះឃើញថាខ្ពស់ត្រដែតការរស់នៅរបស់យើងមានពេលខ្លះល្អនិងមិនល្អជារឿងធម្មតាហើយនេះទោះធ្វើអ្វីៗបើមានបញ្ហាកើតឡើងលោកអ្នកតោងតែងមិនព្រួយបារម្ភឬក៏គិតច្រើននោះឡើយនឹងត្រូវចេះតស៊ូជាមួយនឹងបញ្ហាទៅប្រសើរចំពោះអ្នកប្រកបរបររកស៊ីជួញដូរពេលនេះប្រៀបដូចជាបាក់ភ្លៀងធ្លាក់មួយមេហើយមេឃស្រឡះព្រោះអាចកំចាត់រាល់ឧបទ្រពចង្រៃទាំងពួងឲ្យវិនាសជាអហោសកម្មអស់ហើយ
លោកអ្នកអាចប្រកបមុខរបរពេញដៃពេញជើងឡើងវិញរីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំនៅថ្ងៃនេះផងដែរគឺមានការរីលូតលាស់ទៅមុខនិងកំពុងតែផ្អែមល្ហែមល្អជាប្រពៃចឹងនេះគឺជាដួងចិត្តរស័យរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំម្សាញ់ខ្ញុំបាទសូមធ្វើការជម្រាបជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងអស់លោកអ្នកដែលកើតឆ្នាំមមីរស័យបើសម្រាប់ថ្ងៃពុធទី21ខែសីហាឆ្នាំ2019ពុកម៉ែបងប្អូនដែលកើតឆ្នាំមមីពងបាទទេវតាបាទស្រីបាទធាតុភ្លើងរស័យបើសម្រាប់ថ្ងៃនេះឃើញថាស្រត់ចុះនៅថ្ងៃនេះដូចជាតារាសីបាទធ្លាក់ស្រុតចុះដូច្នេះហើយធ្វើអ្វីក៏តែងតែជួបនៅបញ្ហាមិនល្អយាយីផងដែរការរស់នៅមិនថាការងារបញ្ហាផ្ទាល់ខ្លួនឬក៏បញ្ហាប្រកាសនោះទេគឺតែងតែជួបនៅរឿងខ្វាយខ្វល់ច្រើនសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរវិញផលចំណូលជួបការលំបាកបើប៉ុន្តែយ៉ាងណាលោកអ្នកត្រូវចេះចាយវាយឲ្យបានត្រឹមត្រូវហើយមិនត្រូវខ្ជិះខ្ជាយដៃធំឡើយក្រែងជួបវិបត្តិថវិកាណាមួយកើតឡើងនៅគ្រាខាងមុខរីឯបបញ្ហាគូក្រងប្តីប្រពន្ធឬក៏គូស្នេហ៍កំឡោះក្រមុំមានដំណើរថយក្រោយនិងសម្បូរទៅដោយរឿងរ៉ាវរកម្មរកុសច្រើនដូច្នេះបើមិនចេះអត់ឲ្យដូចគ្នាប៉ុន្មានទេបញ្ហាចំនួនពិតជាកើតឡើងជាញឹកញាប់ជាក់ជាពំខានចឹងនេះគឺជាដួងចិត្តរស័យរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំមមីខ្ញុំបាទសូមធ្វើការបជរៀបជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងលោកអ្នកដែលកើតឆ្នាំមមែរស័យបើសម្រាប់ថ្ងៃពុធទី21ខែសីហាឆ្នាំ2019ឆ្នាំមមែពងបាទទេវតាស្រីធាតមាសរស័យសម្រាប់ថ្ងៃនេះឃើញថាល្អជាមជ្ឈមនៅថ្ងៃនេះទាំងស្រីទាំងបុរសបើចង់ធ្វើអ្វីមួយក៏ដោយតែងតែជួបលើកំណត់ផ្លូវតាមតាំងនឹងដោយមានសភាពពិបាករលទៅមុខបាទដូច្នេះជួបតែភាពប្រទាំងប្រទើសច្រើនហើយក្រុមមនុស្សនៅជុំវិញខ្លួនចាំតែឈ្នាននេះនឹងមើលបំណាំបង្ករឿងជានិច្ចការរស់នៅបាទលោកអ្នកបើមានបញ្ហាច្រើនឬបញ្ហាប្រកាសដូច្នេះហើយចូលបរិយាតការកើតមានចំនួនណាមួយព្រោះតែបញ្ហានេះអ្នកប្រកបរបររកស៊ីជួញដូរជួបផលលំបាកក្នុងការរកផលចំណូលណាស់ហើយការបើជួញទីចិត្តឆ្ងាយទៅសោតបើជួបតែភាពរកម្មរកុសមិនស្ទើផងដែររីឯបញ្ហាសម្ពន្ធស្នេហាប្រុសស្រីមានការប្រែប្រួលលោផ្លាព្រោះជួនល្អជួនអាក្រក់នាំឲ្យខ្វាយខ្វល់ជាញឹកញាប់ចឹងនេះគឺជាដួងចិត្តរស័យរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំមកម៉ែខ្ញុំបាទសូមធ្វើការបើជ្រាបជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងអស់លោកអ្នកដែលកើតឆ្នាំវកឬសីបើសម្រាប់ថ្ងៃពុធទី21ខែសីហាឆ្នាំ2019ឆ្នាំវកពងយកប្រធានដៃឬសីសម្រាប់ថ្ងៃនេះឃើញថាស្រុតចុះនៅថ្ងៃនេះបើទោះបីធ្វើអ្វីក៏ដោយតោងតែងបើគិតមុខគិតក្រោយពីព្រោះថាផលអាក្រក់នោះឃើញងាយកើតឡើងជាងបើសពមួយដងអ្នកប្រកបរបររកស៊ីជួញដូរក្នុងរយៈពេលនេះមុននឹងចង់ចោះតុនអ្វីមួយត្រូវចេះគិតគូរឲ្យបានច្បាស់លាស់សិនមុននឹងអនុវត្តជាក្រោយទើបអាចទទួលបាននូវផលសម្រេចបានល្អរីឯសេចក្តីស្នេហាប្រុសស្រីមិនសូវចេះអត់ឱនដូចគ្នាប៉ុន្មានទេម្ល៉េះហើយទើបកើតមានរឿងរ៉ាវរកម្មរកុសចំពោះគ្នាច្រើនហើយពេលខ្លះត្រូវដំឡើងសរសៃកដាក់គ្នាថែមទៀតផងបានចឹងនេះគឺជាដួងចិត្តរស័យរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំវកខ្ញុំបាទសូមធ្វើការបើជ្រាបជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងលោកអ្នកដែលកើតឆ្នាំរការស័យបើសម្រាប់ថ្ងៃពុធទី21ខែសីហាឆ្នាំ2019ឆ្នាំរកាពងយៈប្រុសទៀតដែររស័យសម្រាប់ថ្ងៃនេះឃើញថាបាក់ខ្ពស់ត្រដែត
នៅថ្ងៃនេះលោកអ្នកមានអារម្មណ៍ភ្លឺថ្លាហើយពិសេសអាចមានដំណឹងល្អថែមទៀតផងក្រៅពីនេះបើមានការប្រកបការងារតែងតែត្រូវចវៃនីឬក៏អ្នកគ្រប់គ្រងពេញចិត្តដែលផ្ដល់ផលប្រយោជន៍អ្វីមួយឲ្យសប្បាយចិត្តចំពោះអ្នកប្រកបរបររកស៊ីជញ្ដូរមានការចម្រើនលូតលាស់និងបើចង់រើទីកន្លែងលក់ដូរឬក៏ផ្លាស់ប្ដូរកន្លែងលក់ដូរអ្វីមួយគឺតែងតែផ្ដល់ផលល្អផងដែរបញ្ហាសេចក្តីស្នេហាបើប្រុសស្រីមានការស្រស់ស្រាយនិងផ្អែមល្ហែមគួរជាទីកក់ក្ដៅអញ្ចឹងនេះគឺជាដូចជាតារាសីរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំរកាខ្ញុំបាទសូមធ្វើការបទទស្សន៍ទាយនៅឆ្នាំជាបន្តទៅទៀតបើគឺត្រូវជាមួយនឹងលោកអ្នកដែលកើតឆ្នាំចរាសីបើសម្រាប់ថ្ងៃពុធទី21ខែសីហាឆ្នាំ2019ឆ្នាំចពងយក្សស្រីធាតុដីរាសីសម្រាប់ថ្ងៃនេះឃើញថាខ្ពស់ត្រដែតតែម្ដងនៅថ្ងៃនេះបើលោកអ្នកមានការចាត់ចែងកិច្ចការងារចាស់ឬក៏កិច្ចការងារដែលនៅសេសសល់ពីមុនមកក៏តែងតែផ្ដល់ផលល្អនៅពេលក្រោយវិញជានិច្ចចំពោះអ្នកប្រកបរបររកស៊ីជួញដូរមានការចម្រើនលូតលាស់ទៅមុខដូច្នេះជាឱកាសល្អក្នុងការផ្លាស់ប្ដូរមុខរបរឬបើកធ្វើចំនួនតូចធំល្អបំផុតការធ្វើដំណើរទីជិតឆ្ងាយជួបសេចក្តីសុខសេងសានដោយសារមួយដងរីឯបញ្ហាសម្ពាល់ស្នេហាប្រុសស្រីមានភាពយុចិត្តទុកដាក់និងប៉ែមល្ហែមល្អចំពោះគ្នាជាប្រពៃចឹងនេះគឺជាដួងចិត្តរស័យរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំចខ្ញុំបាទសូមធ្វើការជម្រាបជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងអស់លោកអ្នកដែលកើតឆ្នាំកឬសីបើសម្រាប់ថ្ងៃពុធទី21ខែសីហាឆ្នាំ2019ឆ្នាំកលពងមនុស្សស្រីធាតុទឹករាសីសម្រាប់ថ្ងៃនេះឃើញថាខ្ពស់ត្រដែតនៅថ្ងៃនេះបើលោកអ្នកមានការចាត់ចែងកិច្ចការងារចាស់ឬក៏កិច្ចការងារដែលនៅសេសសល់ពីមុនមកក៏តែងតែផ្ដល់ផលល្អនៅពេលក្រោយវិញជានិច្ចបើចំពោះអ្នកប្រកបរបររកស៊ីជញ្ដូរវិញមានការចម្រើនលូតលាស់ទៅមុខដូច្នេះជាឱកាសល្អក្នុងការផ្លាស់ប្ដូរមុខរបរឬបើកធ្វើចំនួនតូចធំល្អបំផុតការធ្វើដំណើរទីជិតឆ្ងាយជួបសេចក្តីសុខសេងសានដូចសពមួយដងរីឯបញ្ហាសម្ពន្ធស្នេហាប្រុសស្រីមានភាពបើយកចិត្តទុកដាក់និងផ្អែមល្ហែមបើល្អចំពោះគ្នាជាប្រពៃចឹងនេះគឺជាដួងចិត្តរស័យរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំកុលបាទសម្រាប់ការជម្រាបជូននៅហោរាសាស្ត្រប្រចាំថ្ងៃត្រូវនៅថ្ងៃពុធទី21ខែសីហាឆ្នាំ2019នៅពេលនេះគឺត្រូវបានបញ្ចប់សូមបងប្អូនម៉ែបងប្អូនដែលគាំទ្ររូបខ្ញុំបាទសូមជួយចុចប៊ូតុង Subscribe និងជួយចុចប៊ូតុង Like និង Share ដើម្បីទទួលបាននៅអត្ថបទជារៀងរាល់ថ្ងៃពិសេសនោះគឺហោរាសាស្ត្រប្រចាំថ្ងៃតែម្ដងខ្ញុំបាទនឹងធ្វើការទស្សន៍ទាយអំពីដួងចិត្តរស័យរបស់ពុកម៉ែបងប្អូនទាំង12ឆ្នាំថាតើនឹងមានដួងចិត្តរស័យឡើងខ្ពស់ត្រដែតឬមួយក៏ស្រុតចោជារៀងរាល់ថ្ងៃបាទពីខ្ញុំដិនវើស្គរក៏សូមអរគុណនិងសូមជម្រាបលាយើងនឹងវិលមកជួបគ្នានៅអត្ថបទក្រោយៗទៀតបាទសូមអរគុណ